ពីមុនប្រើអស់ជី6B បានស្រូវតែ5តោនទេឥឡូវប្រើជីបថយជីនៅសល់4B បាន76តោនឃើញការលូតលាស់ខុសគ្នាលូតលាស់លឿនហើយវាដើមធំឈរលឹកត្រង់លឹកក្រាស់ទៀតវាសួរថាមានស្រូវចង់ឈូសចោលទេស្រូវវាស្ដើងពេកគេរងជួចោលព្រោះសាថ្មីបើខ្ញុំជឿថាទុកវាទៅវាបែកកូនតែពេលជីទៅបែកហើយដល់ឥឡូវវាដល់ពេលទៅវាក្រាស់ជ្រុលផងនោះហើយបាទហើយជាមួយនឹងភាពតាំងពីគ្រាប់ស្លឹកដងដើមខុសគ្នាមិនដែរខុសទាំងផ្លែវាគួរវាធំហើយវាថ្លុកគ្រាប់ថោកហ្មងភ្លឺមិននេះទេចឹងជាមួយនឹងការកើនផលរបស់បងឲ្យឃើញវាល្អបងមានចំណូលចិត្តប្រហែល%ខ្ញុំ100%បើគ្រាន់ថាយើងធ្វើវាឆ្នាំហ្នឹងវាដល់សាក្រោយខ្ញុំអត់ធ្វើគេយើងធ្វើតែសាមុនហ្នឹងវាកើនហើយបើគ្រាន់ថាមិនធៀបធ្វើច្រើនណាព្រោះវាអត់តាក់អញ្ចឹងបើប្រើបងប្រើបានប៉ុន្មានវគ្គខ្ញុំប្រើ2វគ្គបាទមានន័យថាប្រើវគ្គមួយនោះជ្រៅអស់ហើយហើយឥឡូវចូលដល់វគ្គថ្មីទៀតណាបងបាទអញ្ចឹងបន្ទាប់ពីបងប្រើល្អអញ្ចឹងបងមានអីផ្ដាំផ្ញើទៅអ្នកអត់ប្រើផ្ដាំផ្ញើអ្នកក្រោយបើថាចង់ស្រូវឲ្យល្អបានយូរមិនប្រើជីគាត់មានទៅបាទវាល្អហើយមិនខុសទេសាកមើលបានដឹងប្រើឲ្យទៅបច្ចេកទេសទៅតាមបច្ចេកទេសគេទៅ